អូខេឥឡូវពូលើកយកការប្រកួតបាញ់មិញក្រុមបាល់ទាត់នៃពីរក្រុមគឺក្រុមបាល់ទាត់ស្វាយរៀងជាមួយនឹងក្រុមបាល់ទាត់PG បឋមរបស់ប្រទេសថៃនៅក្នុងគេហៅថាពានរង្វាន់ SOPI Cup 2024-25យើងមើលទៅលើការលេងរបស់ប្រខាតរីស្វាយរៀងប៉ះជាមួយនឹងក្រុមបាល់ទាត់បាត់ PG ប្រជុំមុនហ្នឹងបើទោះបីជាយើងក្នុងនាមជាគេហៅថាក្រុមភៀវក៏ពិតមែនតែបើយើងក៏លេងទៅមើលចង្វាក់លេងរបស់ក្រុមបាល់ទាត់ប្រខាតរីស្វាយរៀងពិតជាមិនសរសើរមិនបានពូខាន់តាំងទី1ពូមើលនាទីទី3ជាងនៅពេលដែលក្រុមបឋម PG បឋមនាំមក 1-0 ភ្លាមស្វាយរៀងចាប់ផ្ដើមគេថាចាប់ផ្ដើមមិនកជ្រុលពេកទេស្វាយរៀងគឺនៅរក្សាទម្រង់លេងដូចអ្វីដែលគេហៅថាគ្រូគាត់ប្រាប់ចឹងថាអត់កជ្រុលពេកអត់បខំខ្លាំងពេកគាត់តែបខំតែកជ្រុលណាខ្លាំងពេកយើងគេថាសំពាចឱកាសនៃការបរាជ័យគឺកាន់តែច្រើនពូក្រុមគេមានប្រៀបជាងយើងទី1ទី2ដីគេទី3អ្នកគ្រប់ត្រូលទី4ធម្មតាកម្រិតនៃការលេងគឺយើងដឹងហើយថាPG បឋមគឺពោពេញទៅដោយកីឡាករល្អច្រើនណាដូចជា Messi J ដូចជាកីឡាកររបស់អឺរ៉ុបអីដែលគេទិញយកមកហើយយើងចាញ់ច្រាបគេអាចនិយាយថាដូចខ្សែការពារពូខេងម៉ែខ្សែការពាររបស់ PG បឋមគឺវាលំដាប់ការកាយសម្បត្តិគឺដូចអឺរ៉ុបហើយកាយសម្បត្តិមើលអា2នេះនោះម៉ែធំជាងអាឃ្លោកទៀតបើពូមើលទៅបើពូប្រដូចខ្សែការពារនៅអឺរ៉ុបរបស់ Liverpool មាន Van Dijk ហ្មងហ្នឹងប៉ុណ្ណឹងលេខដាក់ទៅឲ្យទៅពេលយើងរត់ចូលទៅដូចជាសុខយុទ្ធដូចអីដាក់ទៅវាខុសគ្នាឆ្ងាយបងអញ្ចឹងបានន័យថាការចាញ់របស់ស្វាយរីងជាមួយនឹង PG បឋមនៅក្នុងពានរង្វាន់ SOPI Cup លើកនេះគឺមិនអាក្រក់ពេកទេសម្រាប់ក្រុមបាល់ទាត់ប្រខាតរីស្វាយរីងពូយើងមើលទៅលើចង្វាក់លេងរបស់ស្វាយរីងគឺគេលេងមានភាពនឹងណោះពូបានមើលការប្រកួតចុងក្រោយរបស់ស្វាយរីងតទល់នឹងវិសាខានៅក្នុងលីគកំពូលកម្ពុជាពូពេញចិត្តបងពេញចិត្តនឹងគេហៅថាចង្វាក់លេងរបស់ក្រុមបាល់ទាត់ស្វាយរៀងជាពិសេសគឺបាល់ខ្លីពួកគេមានគុណភាពលេងបាល់ខ្លីតាំងពីក្រោមមកជាពិសេសគឺ goal ហ្នឹងគេចាប់បានពី goal មកហ្មងតាំងពី goal រត់ដល់ការពារដល់តំបន់បំរើហើយនឹងប្រយុទ្ធនៅខាងលើប្រយុទ្ធគឺអាចនិយាយបានថាគុណភាពទាំងអស់ហ្មងតាំងពីប៉ាប្លូហើយពូសាឡាញ់ជាងគេគឺ Gabi ហ្នឹងហ្មង Gabi ហ្នឹងគឺគាត់អែមចង្វាក់លេងបែប culture បែបគេហៅថា Samba Brazil ហ្នឹងអ្វីដែលពូពេញចិត្តដល់ស្វាយរៀងដែលដឹកនាំដោយលោក Pep Monos គាត់បានច្បាច់បញ្ចូលគ្នាការលេងបាល់ខ្លីរបស់គាត់គឺមានភាពនឹងណោមួយមួយទៅច្បាស់ទៀតអាចនិយាយពីមុនពូឃើញភ្នំពេញក្រោនមួយភ្នំពេញក្រោនគាត់លេងល្អបាល់ខ្លីរបស់គាត់គេមានអាវត្តពធបាល់ខ្លីនោះគឺច្បាស់ផងគេបងតែឥឡូវអត់ឲ្យស្វាយរឿងឥឡូវក្រោយពី Pep Mono គាត់ដឹកនាំគាត់រៀបចំមកគឺបាល់ខ្លីរបស់គាត់ស្មូតហើយការធ្វើការរបស់ក្រុមបាល់ទៅស្វាយរឿងតែគណៈបាត់បាល់គេ pressing ហើយគេធ្វើការទាំងអស់គ្នាហើយគេអត់ទុកឲ្យដៃគូនឹងគឺលេងបាល់ដោយស្រួលទេនឹងកន្លែងនេះដែលពូចាប់អារម្មណ៍ក្រុមបាល់ទៅប្រកាសស្វាយរឿងហើយអាចនិយាយបានថារដូវកាលថ្មីនេះស្វាយរៀងគឺជាក្រុមដែលគ្រោះថ្នាក់បំផុតសម្រាប់ក្រុមខ្លាំងៗនៅក្នុងចំណោមក្រុមទី4មានដូចជាវិសាខាភ្នំពេញក្រោនបឹងកេតហើយនិង Nagavel ជាដើមពូស្វាយរៀងល្អឆ្នាំមុនល្អហើយឆ្នាំនេះអាចនិយាយបានថាល្អជាងឆ្នាំមុនទៀតតែដល់ពេលមកប៉ះជាមួយនឹងនេះមាញ់ BG បឋមនេះណែសូម្បីតែខ្សែការពាររបស់ BG បឋមនោះគឺញោចនឹងការ B ទេណាមិនមែនជាតែប្រឡេងមិនតែប្រើគុណភាពមួយស្មើតិចថាតិចថាចាប់ការ B បានដល់ញញមិននេះណា2ឬក៏3ដែរតាមបាត់ការ B ប្រុសការ B ហ្នឹងឯងគឺជាកីឡាករស្នូលដែលបង្កើតឱកាសឲ្យស្វាយរៀងកន្លែងហ្នឹងឯងដែលគេប្រយ័ត្នគេប្រយ័ត្នណាពូការ B គឺជាកីឡាករដែលគ្រោះថ្នាក់អញ្ចឹងខ្សែការពាររបស់ថៃគឺព្យាយាមបាញ់ឈប់ឬក៏ព្យាយាមរារាំងនៅពេលដែលការ B បានបាល់គ្រប់ក្រុមឲ្យចូលប្រអប់គ្រោះថ្នាក់ពូឃើញកន្លែងហ្នឹងបានពូទៅសារទៅចំស្វាយរៀងមិនធម្មតាទេណាលេងធ្វើឲ្យក្រុមគេហៅថាមានកម្រិតមួយខ្លាំងនៅក្នុងតំបន់អាស៊ីជាពិសេសគឺក្រុម BG បឋមដែលពោពេញដោយ Superstar ញោចមួយស្វាយរៀងអញ្ចឹងបានពូនិយាយថាលទ្ធផលនេះមិនអាក្រក់ពេកទេការចាញ់ពីមួយនេះព្រោះយើងមានក្របតរៃយើងក៏បានតាមស្មើទៀតហើយយើងមានក្របតរៃទៀត
នឹងហើយដែលពូស្រឡាញ់ពេញចិត្តជាមួយទម្រង់លេងចាំមើលការលេងជើងទី2វិញលេងជើងទី2អានឹងប្រហែលជាល្អមើលជាងនឹងទៀតពូលេងជើងទី2គឺចាញ់ធ្លាក់អញ្ចឹងបានពូគិតថាប៉ះជាមួយនឹង BG បឋមអែម Yes យើងមើលទៅចង្វាក់លេងការលេងបោះស្វាយរៀងហើយយើងមកប្រៀបធៀបជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាពូចង់ប្រៀបធៀបបន្តិចណាពូមិនបាក់អាប់ឬក៏មិនវាយអីទៅលើក្រុមជម្រើសជាតិទេពូវាចប់ទៅហើយយើងក៏លេងទៅមើលការលេងរបស់ក្រុមជម្រើសជាតិកម្ពុជាជាមួយនឹងក្រុមបាល់ទាត់ស្រីលង្កាកាលពីជិតមួយខែមុនយើងឃើញមើលវាខុសគ្នាដាច់តិចយើងមកមើលការលេងរបស់ស្វាយរៀងមកវាតាកទាញហ្មងវាអត់គេហៅថាវាអត់មានបោរឬអត់សាំទេគឺការលេងរបស់គេគេមានចង្វាក់លេងត្រឹមត្រូវការពៀក៏គុណភាពបំរើក៏រស់ស្លាប់ឆ្វេងស្ដាំក៏អែមទៀតស្លាប់ឆ្វេងស្ដាំអាស្ដាំអាឆ្វេងនេះតែកាលណាឆ្វេងស្ដាំឲ្យងប់អត់មានបាល់ក្រហ្នឹងគេហៅថាស្លាប់ងប់អីតែប្រសិនបើកាលណាស្លាប់ឆ្វេងទូយ៉ាងដូចការប៊ីលេងស្លាប់ឆ្វេងអញ្ចឹងប្រសិនបើការប៊ីរស់រវើកបកកាត់ឱកាសមានបាល់ក្រោះសេឲ្យអាហ្នឹងគេហៅថាស្លាប់រស់ណាអានេះយុទ្ធសាស្ត្រនៅលើបាល់ទាត់គេមើលអញ្ចឹងហើយបើសួរពូថាពូមិនអត់ពូយល់មិនពីបាល់ទាត់ពូគ្រូមិនពូមិនគ្រូទេតែគាត់ថាយើងនិយាយបាល់យូរយូរទៅយើងដឹងយើងសិក្សាបឋមទៅយើងដឹងថាអូកាប៉ុតយុទ្ធសាស្ត្រពេលខ្លះគឺវាអញ្ចឹងចុះមិនពូពេញចិត្តពូនិយាយមិននៅពេលដែលស្វាយរៀងមិញប៉ះជាមួយនឹង BG បឋមហើយសួរអូយមិនអ្នកគ្រប់ត្រួតបង BG បឋមគេទៅច្រើនណាស់ព្រោះទឹកដីគេទីតាំងគេកីឡាឋានរបស់គេឲ្យមើលទៅស្មូតស្វាយស្មៅរបស់ BG បឋមបើយើងមើលទៅវាកម្រិតស្មានេះហើយកម្រិតស្មើរបស់អឺរ៉ុបហីទីគាត់ថាខុសថាវាមិនទាន់ដល់កម្រិតកំពូលអឺរ៉ុបទេតែបើទីលានបាល់ទាត់គេស្តេឌីយ៉ាមរបស់គេគឺគុណភាពហ៎អែមពូយាមមិនការប្រកួតមានល្អខ្លាំងណាសម្រាប់ប្រកាសស្វាយរៀងតម្លៃកីឡាករយើងអាច1គុណនឹង3កីឡាករយើងពូមិនលើសយើងទេបើពុកបើចំពោះតម្លៃកីឡាករពូគាត់ថាប្រហែលមិនលើសមិនខ្វះគ្នាទេតែគុណភាពនៃការលេងគេលើយើងជាងបានពូសបាយចិត្តដល់ពូយាយពូមានអារម្មណ៍ទៅជុំភ័យអើដែរនៅពេលដែលស្វាយរៀងលេងប៉ះជាមួយក្រុមខ្លាំងរបស់ថៃ BG បឋមហើយຕົកបានបេះនឹងធ្វើឲ្យស្លាំងកាំងដែរនោះ BG បឋមមិញចង់ងែមងាមនៅពេលដែលបាល់មួយស្មើនោះអញ្ចឹងបានពូចូលខមមិនប្រាប់បើ BG បឋមថា1-1អោប្រាប់អាណែប្រាប់ស្វាយរៀងពូចូលខមមិនប្រាប់ក្រុមបាល់ទាត់ស្វាយរៀងថាលេង1-1កុំកជ្រុល1-1មានអីដល់ពេលយើងលេង1-1គេទេហើយការលេងលើកនេះស្វាយរៀងអត់មានបាល់ចូលដីគេទេគឺយើង fair play ល្អអត់មានតែអូចូលដីគេបន្តិចអីមើលសិនអត់ទេអត់មានទេអត់មានចូលដីគេទេចាំមើលជើងទី2គេចង់បានតែគេចង់បំផាក់យើងជើងទី1ហ្នឹងអា BG បឋមហ្នឹងគេចង់បំផាក់យើងអាជើងទី1ហ្នឹងគឺឲ្យយើងបានតែឲ្យបាក់ស្បាតហ្មងជើងទី2សឹងថាគេមិនបាច់ចាំលេងមិនបាច់ចាំនេះក៏គេអាចថាមានប្រៀបឈ្នះយើងដែរតែផែនការដែល BG បឋមដាក់មកវាអាចថាវាជោគជ័យដែរតែវាមិនដល់ថ្នាក់ថាវាអាក្រក់មើលពេកទេបើ C Fire រៀងដល់ទៅ5-0ឬក៏លើសពី5តែអានឹងសម្រាប់អូអាក្រក់មើលខ្លាំងណាផែនការរបស់ BG បឋមគេដាក់មកគឺជោគជ័យទេតែនេះ2-1នៅនិយាយគ្នាបានតើមែនទេនៅអាច C Song គ្នាបានអញ្ចឹងអត់អីទេអត់បញ្ហាទេឯងមក10វិញមកមិនដល់គេបិទទេណាដូចថ្ងៃមុនអញ្ចឹងបានពូស្រឡាញ់ពូពេញចិត្តមកនោះដល់ថ្ងៃមុនពូទៅមើលស្វាយរៀងលេងតទៅមកវិសាខាពូនិយាយមិនពូទៀះដៃឲ្យពូចង់ទៅមើលពូចង់ទៅមើលឲ្យផ្ទាល់ច្បាស់ជាងគេគឺទៅមើលអាកាប៊ីទៅបងពូទៅមើលអាកាប៊ីលេងមកចង់និយាយថាវារស់ហ្មងអាកាប៊ីនេះអាកាប៊ីនេះបើមើលពូមើលប្រវត្តិរូបសង្ខេបមើលណែមើលបជីជាតិវាអតីតភាពវាធ្លាប់ហាត់បាល់ជាមួយអាម៉ៅតែគាត់នៅវាសនាខុសគ្នាអាម៉ៅលេងក្លឹបយ៉ា
អាកាប៊ីនេះលេខនៅស្វាយរៀងយើងហ្នឹងបើនិយាយពីកម្រិតខុសគ្នាឆ្ងាយហ្នឹងដូចលេខ1និងលេខ100អញ្ចឹងថាអែមស្វាយរៀងលេខយើងវាក់មកគេ1ច្បាស់លឿនហើយយើងសាកសម័យមើលឧទាហរណ៍ថាប្រសិនបើក្រុមជំនួយជាតិយើងលេខតម្រងលេខបានប៉ុន្តែស្វាយរៀងចាញ់ក៏អស់ចិត្តដែរមិនអញ្ចឹងមែនទេអូគេលេងតែមួយជើងទេពូសុំតោះពូសុំតោះពូស្មានតែគេលេងពីរជើងតើអូខេអូខេអានឹងវាក់ចែកពូលអត់ទេតែលេងតែមួយជើងនេះក៏យើងទទួលបានពូគាត់ថាជួបក្រុមផ្សេងផ្សេងទៀតក៏ស្វាយរៀងអាចថាមិនអាក្រក់ពេកទេមែនទេហើយគិតមើលទៅលំដាប់ដូចមេស៊ីជេដែលជាកីឡាករថ្លៃជាងគេនៅតំបន់អាស៊ានហ្នឹងកាលមុនមេស៊ីជេកាលមុនគឺជាកីឡាករដែលថ្លៃជាងគេនៅតំបន់អាស៊ានតម្លៃខ្លួនគាត់មួយលានដុល្លារកាលនោះពេលដែលគាត់កំពុងឡើងជើងខ្លាំងនៅពេលដែលក្លឹបបាល់ទាត់នៅជប៉ុនទិញយកទៅគឺជាកីឡាករអាស៊ានហើយដែលថ្លៃជាងគេហើយយើងមើលទៅលើទេពកោសលនៃការលេងរបស់គាត់មែនប្របាក់បិទគាត់មែនប្របាក់ចាប់គាត់មែនប្របាក់ចាប់មែនក៏ប៉ុន្តែយ៉ាងណាដូចខ្សែការពារយើងសួយវិសាសរិទ្ធគ្រីយ៉ាហ្នឹងអូដាវរ៉ាហ្នឹងក៏ព្យាយាមបញ្ឈប់ព្យាយាមបិទមេស៊ីជេដែរមេស៊ីជេនិយាយទៅកំពុះប៉ិនពុះ1.65ដូចគ្នាអេពុះជាងពុះ1.75មេស៊ីជេ1.65ឯងតែទេពកោសលសម្រាប់ខ្សែប្រយុទ្ធដែលយើងហៅថាមេស៊ីថៃនេះមេស៊ីថៃនេះអូមិនធម្មតាទេគាត់បានមកចប់មកគាត់បានទាំងចង្វាក់លេងគាត់បានទាំងគេហៅថាទេពកោសលនៃការបញ្ចប់ទីគាត់បានទាំងអាភិបិនប្រសពនៃការឃីបបលគ្រប់គ្រងបាល់ខនត្រូបាល់គាត់មានទាំងអស់ចង់បានថាមិញយើងប៉ះជាមួយក្រុមដែលមានគុណភាពរបស់ថៃហើយយើងចាញ់នៅលទ្ធផលតិចបំផុតគឺ2-1ពួកគាត់ថាអាចនឹងបានឡំគ្នាទៀតលើក្រោយបើសិនបើជួបគ្នាម្ដងទៀតនេះយើងជួបតែម្ដងហ្នឹងឯងដោយសារការប្រកួតនេះគឺគេលេងវាចែកពូលវាសំពតុហើយប្រគួតបន្ទាប់ពូមិនទាន់បានឆែកមើលផងតើប៉ះក្រុមណាសម្រាប់ស្វាយរីងអូខេឥឡូវយើងបញ្ចប់ត្រឹម